បាទសូមបងប្អូនបាទនេះបាទអូនឈ្មោះរិនសគុន្ធាបាទរៀនថ្នាក់ទី 12F នៃវិទ្យាល័យចរិនស្នាហើយយើងប្រឡងតេស្តថ្ងៃមុនគឺបានប្រទេស A បាទមើលបងអូនមុខប្រទេស A លេងលេងហើយស្គាល់ហើយទៅទៀតតង់ OK នេះគ្រាន់តែជាលទ្ធផលប្រឡងសាកទេបងប្អូនបាទនឹងឲ្យខ្ញុំថ្ងៃមុនខ្ញុំថាលាក់ឈ្មោះបាទហើយក៏បង្ហាញឈ្មោះឥឡូវបានបង្ហាញមុខទៀតបាទបាទអូននៅភូមិគេគេទៀតភូមិអី ភូមិព្រៃជ័យ ភូមិជ័យហ៎ ចា OK ហើយឥឡូវអូនឯងចែកម្លែកបន្តិចមើលអូនឯងរៀនយ៉ាងណាខ្លះបែបម៉េចខ្លះបានទេស A ហ្នឹងមើលនិយាយមើល សម្រាប់ខ្ញុំរៀនសំណួរដែលធ្លាប់ចេញប្រឡងបាក់ឌុបរៀន5ឆ្នាំចុះទៅរៀននឹងយើងមើលអាសំណួរចាស់ចាស់ដែលមើលទៅវាតំណងចេញហើយមើលទៅវាតកតងជាមួយនឹងមេរៀនហើយការចេញប្រឡងបាក់ឌុបជាញឹកញាប់ហើយខ្ញុំរៀនធ្វើលំហាត់ដូចជាគណិតវិទ្យារៀនធ្វើលំហាត់ពីឆ្នាំមុនដែរចឹងហើយពេលខ្លះខ្ញុំសំណាងដែរខ្ញុំមើលទៅវាចំសំណួរហ្នឹងហ្មង អញ្ចឹង ចា OK ហើយតំប្រឹងរៀនមួយរយៈហ្នឹងក៏ប្រឹងរៀនយូរហើយ តំខ្ញុំតំតែប្រឹងរយៈពេល3ខែហ្នឹងដែរទេ OK ចា អញ្ចឹងព្យាយាមប្រឹងប្រែងបន្ថែមព្រោះនេះគឺជាការប្រឡងសាកទេបាទអញ្ចឹងសាកនៅលើកទី2ទៀតអញ្ចឹងអូនឯងព្យាយាមប្រឹងប្រែងមែនទែនដើម្បីរក្សាតំណែងយើងហើយមួយទៀតគឺលទ្ធផលចុងក្រោយបាទចុងក្រោយយើងប្រឹងប្រែងមែនទែន OK ជូនពរជោគជ័យបាទអរគុណបងប្អូនបាទ។